រតនដាល់គុណខ្មែរកម្ពុជាសួស្ដីគុំលោកលស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អានថ្ងៃនេះបងប្អូនខ្ញុំបាទខាត់ស្តង់ដាមានកិត្តិយសនាំយកនៅព័រមីនកិលាអគុណខ្មែរកម្ពុជាមួយហើយក៏ជារឿងល្អដែរសម្រាប់កីឡាករធិអគុយថៃសេរាបន្ទាប់ពីអភ្លៀងបាមួយមេយ៉ាងធំជោជុនឥឡូវនេះមេបានស្រឡះ បាទបើកថ្ងៃចាយហើយបានសម្រាប់ធៀកូថៃសេរ៉ាដោយមានការឧបត្ថម្ភលើកទឹកចិត្តពីសម្ណៈសម្ដេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចំនួន20000ដុល្លារសហរដ្ឋអាមេរិកនឹងស្នើសុំព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាផ្ដល់សេចក្តីជិត្តខ្មែរជូនកីឡាករធៀកូថៃសេរ៉ាបន្ថែមទៀត សវាកុមប្រេមតវលមកកាន់នេតិបរមានកិលាជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ប្រដាល់គុណខ្មែរនិង Standard <muchan> គុណខ្មែររាជជាតិនីភ្នំពេញនៅថ្ងៃទី8ខែមេសាឆ្នាំ2023បានឲ្យដឹងថាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាាចក្រកម្ពុជាមុននេះបន្តិចសម្តេច បានប្រកាសឧបត្ថម្ភទឹកប្រាក់ចំនួន20,000ដុល្លារសហរដ្ឋអាមេរិកនឹងស្នើសុំអង្គព្រះមហាស័ក្តិផ្ដាល់សេចក្តីជាតិខ្មែរជួនកីឡាករ Thiago Thaissara នេះបើយោងតាមការបញ្ជាក់ពី Telegram របស់សម្ដេចឌីជូហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាដើម្បីជាការលើកទឹកចិត្តខ្ញុំសូមចូលរួមជួយឧបត្ថម្ភដល់កីឡាករប្រដាល់ Thiago ថៃសេរ៉ាសញ្ជាតិប្រេស៊ីលនៅថវិកាចំនួន20000ដុល្លារសហរដ្ឋអាមេរិកមួយវិញទៀតប្រសិនបើមិនខុសទាស់ផ្នែកផ្លូវច្បាប់ណាមួយរបស់ប្រេស៊ីលខ្ញុំនឹងស្នើទៅព្រះមហាក្សត្រដើម្បីផ្ដាល់សញ្ជាតិខ្មែរជូនកីឡាករធៀហ្គោថៃសេរ៉ាក្នុងនាមខ្ញុំបាទខាត់ស្តង់ដាជាកូនជាចៅជាក្មួយ ស ोम ថ្លែងអំណរអគុណសម្ដេចពុកដែលសម្ដេចឪពុកបានមើលឃើញអំពីការលះបង់របស់កីឡាករធីអកុធ័យសេរីតាមបីគុណខ្មែរតាមបីកម្ពុជានេះគឺជាការលើកទឹកចិត្តដ៏ធំធេងណាស់ហើយក៏សអញ្ជើញឲ្យឃើញថាខ្មែរមានបេះដូងធំទូលាយខ្មែរមានទឹកចិត្តជ្រះថ្លាខ្មែរមិនបានរើសអើងពូជសាសន៍ ថាអ្នកមកពីទីណានោះទីឲ្យតែអ្នកស្រឡាញ់កម្ពុជាពតប្រកាសអ្នកគាំទ្រកម្ពុជាពតប្រកាសកម្ពុជានិងពលរដ្ឋកម្ពុជាទាំងជាង16លានអ្នកនិងផ្ដាល់នៅក្តីស្រឡាញ់ពតប្រកាសដែរអ្នកសឹងតែមិនធ្លាប់ជួបមិនធ្លាប់ដឹងឲ្យអ្នកបានយល់និងបានដឹងនៅពេលនេះអរគុណណាសម្ដេចពុក នឹងជាការលើកទឹកចិត្តមួយដែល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 ខ្ញុំអាចបាទស្ទើរតែមណឹកស្មានដល់ថាទីឱ្យគូទទួលបានបាទការលើកទឹកចិត្តពីសម្ណៈប្រមុខថ្នាក់ដឹកនាំនៃព្រះរាជាណាចក្រកម្ពុជាកីឡារស់ក្រមសន្តិភាពបាទកីឡារស់ក្រមសន្តិភាពនេះសមបញ្ជាក់ឲ្យឃើញថាវិស័យកីឡាប្រដាល់យើងគឺមានភាពធំទូលំទលៀងមិនប្រកាន់ពូជសាសន៍ មនរិះអើងពណ៌សម្បល់មិនប្រកាន់ក្បាច់គុណមិនថាក្បាច់គុណនោះមកពីណាទេបាទឲ្យតែគោរពស្រឡាញ់បាទទឹកដីកម្ពុជាកម្ពុជានឹងស្រឡាញ់គោរពទៅវិញអញ្ចឹងគ្រាន់តែការឧបត្ថម្ភត្រុសត្រុសបាទតែខ្ញុំបាទខាត់ស្តង់ដាធ្វើអពរមានកាលានេះបើយើងមើលទៅណាប្រេមមិនណាបាទមានការឧបត្ថម្ភពីសํานាក់ ឯកឧត្តមខ িউ កញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបាព័រមានហៅវិការ1000ដុល្លារដល់ធាគូបាលោកជំទាវរដ្ឋមន្ត្រីក្រសួងអវភាពធននិងវិចិត្រសិល្បៈឧបត្ថម្ភធាគូ1000ដុល្លារអង្គញ៉ាស្រីចន្ទថនឧបត្ថម្ភធាគូថៃសារាចំនួន3500ដុល្លារឥឡូវនេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចលោកបានឧបត្ថម្ភ ប្រតិការដល់ធីអាโกចំនួន20000ដុល្លារសហរដ្ឋអាមេរិកតាំងតើបាទខ្ញុំគ្មានអវ័យក្រៅពីមួយរៀលដៃ10ថ្លែងអំណរអគុណពីចំងាយដល់សម្ដេចតេជោសម្រាប់ការឧបត្ថម្ភលើកទឹកចិត្តដល់ធីអាโกអញ្ចឹងកីឡាករបរទេសទៀតគេមើលឃើញអំពីទឹកចិត្តកម្ពុជាណាស្ថាប័ន WMO របស់ថៃ គ្រាន់តែគាត់គ្រាន់តែធាគូណាគាត់ឆ្លៀកខោគុណខ្មែរគាត់លើកទងជាតិកម្ពុជាសហអ ਵਾਈ ក៏ទោម្នោះម្លេះហេតុអីក៏មិនអោយតម្លៃខ្លួនគាត់3500ដុល្លារកាត់យកតម្លៃខ្លួនហើយដកយកខ្សែក្រវ៉ាត់ទៅវិញទៀតសរមជ្ឈការឲ្យឃើញថាស្ថាប័នពិភពលោកនឹងគឺបង្ហាញនៅភៀបចង្អៀតចង្អល់បាទការប្រកັນពូចសះបាទការប្រកັນក្បាច់គុណមិនតទូស្គាល់ការពិត បើសិនជាក្បាច់គុណអ្នកខ្លាំងអ្នកឲ្យគេមកដណ្ដើមពិធីអាកូទៅវាចាប់បាត់ទៅហើយមិនចាំបាច់បានទៅដកហូតធ្វើឲ្យល្បីល្បាញនៅលើពិភពលោកហើយពេលនោះកីឡាករបាទធីអាកូក៏គាត់បាននិយាយដែរថាពេលនោះពេលដែលមុនប្រកួតនោះគឺគាត់បានបំពេញតាមលក្ខខណ្ឌរបស់ស្ថាប័ន WMO នាលសង្វៀន A45 ស៊េរីរបស់អាឡម៉ង់រੂចរាល់ឲ្យហើយគាត់មិនបានធ្វើឲ្យអ្វីដែលខុសនឹងទ ույ យប្រជាចាកតនឹងច្បាប់នៃការ អាកកម្រិតរបស់សង្វៀន A5 សេរីក៏ដោយជាស្ថាប័ន WMO នោះទេបាទនោះទេក្រាន់តែគាត់ស្លៀកខោគុណខ្មែរមានអសរគុណខ្មែរនឹងលើកតងជាតិកម្ពុជាសោះហេតុអ្វីបានជាគាត់ខុសបាទត្រង់ចំណុចហ្នឹងអញ្ចឹងស្ថាប័ន WMO របស់ថៃធ្វើនេះគឺខានខាតយ៉ាងម៉េចទៅថ្ងៃខាងមុខកីឡាករផ្សេងផ្សេងច្បាស់ជាខ្លាចរអានៅខ្លាចរអាទៅប្រគួតមិនអស់ដល់ឡាយខ្លួនគេទីមួយទី2គឺឈ្នះហើយដកខ្សែក្រវ៉ាត់ទៅវិញ អ៊ីចឹងបានជាខ្ញុំបានលើកឡើងថាបន្ទាប់ពីពេកភ្លៀងបាទបន្ទាប់ពីភ្លៀងមួយមេធំនៅពេលនេះពេកបានស្រឡះនឹងបាក់ថ្ងៃបាទអាចឆ្ល باح ចាយតែម្ដងអញ្ចឹងធីអាโกក៏បាក់ទឹកចិត្តខ្លាំងក៏ប៉ុន្តែគាត់អាចនិយាយបានថារឹងមាំគាត់បាក់ទឹកចិត្តមិនមែនមិនបាក់ទេប្រិមឹកគិតទៅបាទទាំងយើងទាំងគេទៅជីកយូនហោះបាទពីកម្ពុជាតម្រ่อมទៅដល់អាឡម៉ង់ព្រមខ្លួនផកហាត់រត់សម្រោប៉ាឡូផងអីផងដើម្បីឡើងប្រកួត ឈ្នះហើយក្រាន់ទៅលើកតុងជាតិខ្មែរក្រាន់ទៅស្លៀកខោគុណខ្មែរគេដកតម្លាយខ្លួនគេដកខ្សែក្រវ៉ាត់តើគាត់ទៅទទួលយកបានទេគាត់ច្បាស់ណាស់គាត់អាយននិយាយបានថាមាត់គាត់គឺទទួលយកបានតែអារម្មណ៍របស់គាត់គឺពិបាកនៅក្នុងការទទួលបាទពិបាកនៅក្នុងការទទួលអញ្ចឹងប្រិយមិត្តទាំងអស់គ្នានៅក្នុងវីដេអូនេះបាទឃើញថាសំដេចពុកបាទតែងតែជួយដល់បាទកីឡាករកីឡាការណីកម្ពុជាបាទជំនាញចារល់ កីឡាករកម្ពុជាមានបញ្ហាក៏ដូចជាសម្រាប់ជាការលើកទឹកចិត្តផ្សេងផ្សេងបានដល់កីឡាករកីឡាការិនីកម្ពុជាមិនថាតៃនៅក្នុងវិស័យកីឡាប្រដាល់ទេនៅក្នុងវិស័យបាល់ទាត់បាទវិស័យកីឡាផ្សេងផ្សេងហ្នឹងបាទក៏សម្ដេចពុកតែងតែបាទមើលឃើញអំពីទុក្ខទរៈរបស់កីឡាករដូចគ្នាតើតូនទៅនឹងព័ត៌មាននេះប្រចាំជរូមលើកទឹកចិត្តដល់ធីអាកូក៏ដូចជាអបអសាទរដល់ធីអាកូផង ដាល់ទទួលបានថវិកាឧបត្ថម្ភពីសម្ដេចអគ្គមហាសេនាបតីតូចួនសែនចំនួន20000ដុល្លារสหរដ្ឋអាមេរិកជាចំណក្រោយសូមជម្រាបលាប្រតដាល់គុណខ្មែរ Cambodia